ហើយបងប្អូនទាំងអស់គ្នាឥឡូវយើងមកមើលពីវិធីវាស់ចាប់ដើមវាស់គឺយើងត្រូវយកខ្សែម៉ែត្រមកចងចំកលៈចកេះអញ្ចឹងយើងមើលតម្រងបងស្រីថាកលៈចកេះកន្លែងណាអញ្ចឹងយើងត្រូវចុចឆ្អឹងចកេះរបស់យើងកន្លែងសពតដែលយើងស្លៀកទៅតើបើនេះថាពេលដែលយើងស្លៀកទៅគឺមានកលៈចកេះបើយើងស្លៀកនៅក្រោមនេះល្អចុះក្រោមបើនេះឡើងលើផុតពេកក៏អត់ចេញញើសស្អាតដែរអញ្ចឹងយើងមានមនុស្សយើងតែមានកលៈមួយដែលយើងចុចទៅគឺមានកន្លែងចុចកន្លែងជៀនចកេះនេះចាស់វិញកាលណាគឺយើងត្រូវយកខ្សែម៉ៃរបស់យើងចងព័ទ្ធជុំវិញមកដើម្បីឲ្យឃើញកលៈចកេះស្អាតកន្លែងហ្នឹងគឺជាចំណុចដែលយើងត្រូវមានសពតបត់ក៏ដូចជាដាក់ខ្សែរបស់ចកេះចាអញ្ចឹងកលៈចកេះហ្នឹងយើងចងឲ្យនឹងកុំឲ្យរេឡើងលើចុះក្រោមព្រោះឯពេលដែលឡើងលើចុះក្រោមពេលដែលយើងវាស់ទៅគឺខុសហើយចាអញ្ចឹងឥឡូវយើងចាប់ដើមចងខ្សែហើយយើងចាប់ដើមមើលពីវិធីវាស់ម្ដងចំពោះការវាស់គឺយើងវាស់ចាប់ដើមយកខ្សែម៉ៃរបស់យើងយកខ្សែម៉ៃរបស់យើងចាលេខ1នេះយើងកាន់យើងមើលតួស្មារបស់យើងចាអញ្ចឹងយើងមិនមែនចុចនៅតួខាងមុខខ្ពស់នេះទេអាចនឹងពាក់ទៅសស្មារអញ្ចឹងអាវរបស់យើងគឺយើងមើលត្រេស្មារបស់គាត់កន្លែងហ្នឹងបន្ទាប់មកទៀតយើងមើលចំចំណុចនេះកន្លែងត្រេស្មារបស់យើងគឺចំណុចកតាស្មារចាត្រេស្មារគឺចំណុចកតាស្មារអញ្ចឹងពេលដែលយើងចាប់ផ្ដើមវាស់គឺយើងវាស់ចំចំណុចកតាស្មារហ្នឹងតែម្ដងចាបើន័យថាចំណុចនេះមកដល់ចំណុចនេះយើងចែកជា2យើងចែកជា2រឿងឃើញប្លុកកតានេះអីអញ្ចឹងយើងតាំងចំណុចហ្នឹងមកវាស់អូចាអស់មកដល់ក្រោមអញ្ចឹងពេលដែលយើងវាស់យើងចាប់ផ្ដើមមើលសំរងកយើងកាន់ដៃយើងឲ្យជាប់កន្លែងហ្នឹងមកចាកាន់ដៃយើងជាប់កន្លែងហ្នឹងមកយើងវាស់សំរងកអញ្ចឹងសំរងកទៅតាមម៉ូតរបស់យើងម៉ូតខ្លះក៏មានកជ្រៅម៉ូតខ្លះក៏ករាក់អញ្ចឹងទៅបើប្រភេទកកចាកមូលអីអញ្ចឹងយើងមើលទៅយើងឆ្លាញ់កម៉ាន16លេខ15លេខ18លេខចាកស្រួយកស្រួយកផ្ទះកអីហ្នឹងអាហ្នឹងទៅតាមចិត្តយើងឆ្លាញ់ឬក៏ម៉ូតរបស់យើងម៉ូតយើងធម្មតាម៉ូតយើងមានករាក់កជ្រៅហើយឬក៏អតិថិជនរបស់យើងឆ្លាញ់ករាក់កជ្រៅយើងវាស់តាមនឹងហ្នឹងអញ្ចឹងណាចាឥឡូវខ្ញុំចាប់ដើមវាស់សំរងកឲ្យមើលអញ្ចឹងសំរងកឧទោសឆ្លាញ់កដាក់បិទប៉ាឬក៏ដិនអីស្អាតអញ្ចឹងយើងដាក់26អញ្ចឹងទៅអានឹងលះហាងសិចស៊ីបន្តិចចឹងណាអញ្ចឹងយើងវាស់អញ្ចឹងមកប្រឆិតនេះសំរងកគឺយើងវាស់ប្រឆិតអញ្ចឹងបាញ់អញ្ចឹងមកអញ្ចឹងណាចាហើយមួយទៀតអញ្ចឹងយើងចាប់ដើមមកមើលពីវិធីវាស់សំរងទ្រូងម្ដងសំរងទ្រូងដៃយើងកាន់កន្លែងហ្នឹងឲ្យជាប់ទៅតែហើយយើងអស់សំរងទ្រូងចុះមកក្រោមចាអស់មកក្រោមរហូតអញ្ចឹងមកចាអស់មកក្រោមរហូតមកយើងមើលសំរងទ្រូងអញ្ចឹងសំរងទ្រូងបងស្រីគឺ28នេះសំរងទ្រូង28ណាចាចុងទ្រូងយើងតំណឹងប៉ុន្តែយើងមិនអាចវាស់ចុងទ្រូងនៅលើនឹងពេកទេព្រោះអីពេលដែលយើងពាក់ដាក់ប៉ង់ទៅវាអាចរលឡើងលើអញ្ចឹងយើងសមមុតចុះកុំបន្តិចចាសំរងទ្រូងរបស់គាត់យើងមើលតាមទំហំទ្រូងគឺ28លេខនេះ28ណាចាបន្តមកទៀតយើងយកដៃរបស់យើងអស់ឲ្យស្មើស្អាតរហូតមកយើងកាន់ចុចជាប់មកចាមិនមែនធ្វើអញ្ចឹងហ្នឹងណាចាយើងអាចបាត់សំរងអាវគេហើយអញ្ចឹងយើងត្រូវអស់ឲ្យស្មើស្អាតអញ្ចឹងមកហើយយើងកាន់ប្រអប់អញ្ចឹងមកយើងចាប់ដាក់អស់រហូតមកដល់ក្រោមមកយើងរមើលសំរងរៀងមុខសំរងរៀងមុខរបស់គាត់គឺ48លេខចាបន្ទាប់មកយើងបានសំរងរៀងមុខហើយចាឥឡូវយើងកាន់ឲ្យជាប់ឲ្យគាត់បាយខាងក្រោយម្ដងពេលដែលឲ្យគាត់បាយខាងក្រោយហើយយើងចាប់ដាក់កាន់ខ្សែម៉ៃនឹងឲ្យជាប់ចាកាន់ខ្សែម៉ៃឲ្យជាប់ហើយបោះមកខាងក្រោមយើងរកសំរងរៀងក្រោយចារកសំរងរៀងក្រោយរបស់គាត់ខ្សែម៉ៃនេះពេលដែលរលរៀងស្រួចឡើងលើយើងត្រូវចេះទាញខ្សែម៉ៃមកវិញពួកអីពេលខ្លះខ្សែយើងរលទៅលើយើងក៏មិនអាចវាស់ទៅកាំងលើដែរយើងត្រូវមើលតាមហ្នឹងអញ្ចឹងយើងដៃរបស់យើងប្អុសរៀងរបស់ភ្នៀវរបស់យើងចេះអញ្ចឹងយើងរកមើលកលុកចកេះរបស់គាត់កន្លែងណាដែលយើងត្រូវចោកស៊ីឲ្យជើងរៀងកុំឲ្យសល់ចកេះអញ្ចឹងកលុកគាត់នៅកន្លែងនេះអញ្ចឹងយើងត្រូវកាន់ឲ្យជាប់អញ្ចឹងមកចាកាន់ឲ្យជាប់អញ្ចឹងយើងអស់រហូតមកនេះសំរងរៀងក្រោយរបស់គាត់គឺ48លេខដូចគ្នាណា
ចាយើងមិនវាស់នឹងលឿនចេះតែអាចបាក់ខ្នងក្រោយចាបន្ទាប់មកទៀតពេលដែលយើងវាស់សម្រងរាងក្រោយគាត់ហើយយើងចាប់ផ្ដើមយកខ្សែម៉ែរបស់យើងវាស់សម្រងស្មាអប្រវែងស្មាចំពោះប្រវែងស្មាគឺយើងមើលទៅតាមទំហំគេហៅថាចុងស្មាអញ្ចឹងទំហំប្រវែងស្មាគឺយើងមើលឆ្អឹងស្មារបស់គាត់ប្រភេទអាវយើងមានអាវដៃវែងដៃខ្លីដៃប៉ោងចាឬក៏ដៃវាក្លៀកអញ្ចឹងការតម្រង់ដៃយើងកាត់ក៏យើងត្រូវវាស់ខុសគ្នាដែរបើសិនជាដៃវែងគឺយើងត្រូវការមើលឆ្អឹងស្មារបស់យើងឆ្អឹងស្មារតួឆ្អឹងស្មារសងខាងអញ្ចឹងណាកន្លែងដែលដាក់ដៃហ្នឹងយើងមើលតួឆ្អឹងស្មារសងខាងដៃវែងដៃវែងធម្មតាអញ្ចឹងយើងវាស់មកកន្លែងឆ្អឹងតួស្មារសងខាងនេះប្រវែងស្មារគាត់គឺ40ចា41នេះបងប្អូនណាចា41អាហ្នឹងប្រភេទអាវដៃវែងចាដៃវែងធម្មតាអញ្ចឹងណាចាប៉ុន្តែបើសិនជាប្រភេទដៃប៉ោងអញ្ចឹងដៃប៉ោងយើងត្រូវបញ្ជួយដៃទៀតមិនអញ្ចឹងយើងក៏ស្មារបញ្ជួយស្មារយកប៉ោងណាអញ្ចឹងយើងអត់អាចវាស់ស្មារចុងស្មារហ្នឹងហៀមកដល់គេហៅថាចុងឆ្អឹងបានទេព្រោះពេលដែលយើងដាក់ដៃប៉ោងទៅវាអាចខ្លាក់ស្មារអញ្ចឹងយើងត្រូវរំកិលចាប្រវែងនៃការដាក់ចុងដៃដងដេថ្នេដៃរបស់យើងនឹងឡើងមកលើវិញចាអញ្ចឹងយើងចូលមកលើនេះចំនួន2លេខអញ្ចឹង2លេខសងខាងណា2លេខសងខាងមិញ41ដកនឹងចាបុ2លេខសងខាងអស់4លេខទេអញ្ចឹងនៅសល់37លេខនេះអញ្ចឹងដៃប៉ោងគាត់នៅសល់37លេខទេចាហើយចំពោះអាវវាក្លៀកវិញអញ្ចឹងការវាស់គឺការដែលម៉ូតគឺវាស់ហុកគ្នាដែរចំពោះវាក្លៀកបើសិនជាគាត់ស្រឡាញ់បែបគេហៅថាវារៀងស៊ីស៊ីបន្តិចណាអញ្ចឹងយើងវាស់ដៃប៉ោងអញ្ចឹងយើងចូលវាចុងស្មាមកគឺ2លេខសងខាងនេះគ្នាអញ្ចឹងទៅ37នេះគ្នាយើងវាក្លៀកមកប៉ុន្តែសម្រាប់ភ្នៅខ្លះគាត់អត់ស្រឡាញ់ចាបងបងភ្នៅខ្លះគាត់អត់ស្រឡាញ់បែបវាក្លៀកចាញ់ក្លៀកទេអត់ឲ្យចាញ់ក្លៀកគាត់ណាគាត់ចង់បានវាក្លៀកតែឲ្យរៀងអឹបនិងក្លៀកគល់ក្លៀកអញ្ចឹងយើងត្រូវវាស់ធម្មតាវាស់ពីចុងស្មាមកខាងមកចុងស្មាមកខាង41ដូចគ្នាហើយយើងវាលកប់មកដូចគ្នាអញ្ចឹងណាចាហ្នឹងប្រភេទការវាស់ស្មាឥឡូវយើងមកមើលពីវិធីវាស់សន្ទះក្រោយម្ដងចំពោះការវាស់សន្ទះក្រោយគឺយើងត្រូវមើលតាមប្រវែងនៃរង្វះក្លៀកមកខាងមករង្វះក្លៀកមកខាងចាចំពោះការដាក់ដៃអាវពេលដែលយើងពាក់មកចេញមកអញ្ចឹងវាសល់សាច់ទៅនេះចាពេលដែលយើងពាក់ចូលមកអញ្ចឹងគឺវាសល់សាច់ពេលពាក់ចេញមកអញ្ចឹងចាអសិស្រ័យចេញមកអញ្ចឹងគឺពាក់ទៅពេលដែលយើងវាស់ចេញមកអញ្ចឹងគឺពាក់ទៅសល់សាច់បុកស្ទះហើយពាក់ទៅវាបុកអាសាច់ហ្នឹងចោលសល់ចាប៉ុន្តែបើសិនជាយើងវាស់មកចូលមកខ្លាំងពេកវាអាចទាញតឹងពាក់ទៅវាថាគេហៅថាតឹងដៃប្រទាញដៃអញ្ចឹងយើងត្រូវចេះមើលបរិមាណនៃការវាស់ថាវាស់ហ្មត់ដើម្បីឲ្យដាក់ដៃទៅស្អាតអញ្ចឹងយើងមើលឆ្អឹងស្មារបស់យើងអស់រហូតបណ្ដោយមកឲ្យវាត្រង់ភ្លឹងណាពេលដែលត្រង់ភ្លឹងពេលដែលយើងដាក់ដៃទៅវាឃើញស្អាតនៅត្រង់ភ្លឹងអញ្ចឹងតែវាអត់សល់ទេកន្លែងហ្នឹងឃើញអញ្ចឹងណាចាយើងត្រូវចេះមើលលក្ខណៈថាមកស្អាតទៅនឹងដែរចាតោះមកយើងយកខ្សែម៉ែនយើងអស់មកតោះមកកន្លែងនេះឆ្អឹងស្មាមកយើងអស់រហូតមកចំចំណុចនេះអញ្ចឹងកន្លែងហ្នឹងដែលយើងត្រូវដាក់ដៃវាអត់សល់តែម្ដងកន្លែងនេះចាគឺចំនួន37លេខប្រកសន្ទះក្រោយចាកន្លែងនេះណាចាបើយើងវាស់មកខាងនេះគឺសល់ខ្លាំងមែនទែនបងប្អូនណាបុកចောက်សល់តែម្ដងចាអញ្ចឹងយើងមើលចង្អោស្មារបស់យើងចុងស្មារបស់យើងហើយយើងគូសឲ្យត្រង់ភ្លឹងចុងមកចង្អោកន្លែងរបស់យើងហ្នឹងគឺយើងដាក់ដៃទៅគឺអត់បុកសល់ទេពេលដែលគាត់ធ្វើចលនារបស់ចុះឡើងទៅគឺអត់បុកចោលកន្លែងហ្នឹងទេគឺវាមានលំនឹងនៅកន្លែងហ្នឹងហើយអាវយើងក៏ធំខ្នងស្អាតដែរហ្នឹងសំខាន់គឺការវាស់បើក្បួនយើងស្អាតប៉ុន្តែយើងវាស់ទៅសល់ពេលយើងកាត់ទៅចេះតែសល់ហើយឆ្ងល់មិនទៅសល់មកវាអីយើងបានយើងវាស់ទៅវាវែងពេកអញ្ចឹងណាចាឥឡូវយើងបានវាស់ប្រវែងស្មាសន្ទះក្រោយរួចហើយយើងមកមើលពីវិធីវាស់សន្ទះមុខម្ដងដើម្បីវាស់សន្ទះមុខក៏យើងត្រូវមើលដែរតម្រងសន្ទះមុខរបស់បងគឺយើងត្រូវបោះស្មាអញ្ចឹងបោះស្មាអញ្ចឹងយើងឃើញតម្រងអាវបោះស្មាស្អាតតឹងហ្នឹងឃើញទេ
យើងអាចចាប់បានវងញុកគៀនគ្រៀកហ្មងទេពាក់ទៅសល់ក៏ភ្លុះភ្លុះហ្មងអញ្ចឹងយើងត្រូវយកដៃរបស់យើងបុកមើលចេះមកឲ្យស្មៅធឹកនេះកោអប់អញ្ចឹងណាឲ្យស្អាតអញ្ចឹងមកយើងចាប់ដើមចុចមើលនេះកន្លែងនេះដាក់ដៃស្អាតណាកន្លែងនេះដាក់ដៃស្អាតណាកុំឲ្យសល់មកទៀតកុំឲ្យចូលមកក្នុងគឺចំណុចនេះចាអញ្ចឹងយើងត្រូវចុចចោវងមកចាចំណុចហ្នឹងចា34លេខសន្ទះមុខអញ្ចឹងណាចាតោះមកទៀតពេលដែលយើងវាស់សន្ទះមុខហើយបងប្អូនទាំងអស់គ្នាយើងត្រូវវាស់ទំហំចាទំហំទ្រូងម្ដងចាទំហំទ្រូងគឺយើងត្រូវយក40ម៉ែត្រចារូតទៅរូតមកកប់នៅក្រោមខ្លួនរបស់គាត់ណាចាយើងវាស់ទំហំទ្រូងរបស់គាត់ហើយ40ម៉ែត្រខាងក្រោយហ្នឹងកុំឲ្យធ្លាក់ឲ្យនៅចំកន្លែងសាច់ណាដែលទួលធំនេះចានេះកន្លែងនេះតែពេលយើងវាស់មើលតែមុខអានេះធ្លាក់មកក្រោមវិញអញ្ចឹងយើងត្រូវវាស់កន្លែងនេះកន្លែងគល់ក្លៀកក្រោមនឹងឲ្យចំនឹងសាច់កន្លែងរឹងនឹងធំនឹងណាចាអញ្ចឹងយើងរកដល់គល់យើងមកយើងអុកមកចាហើយយើងចាប់ដើមដាក់សឹកចូលក្រោមក្លៀកចាហើយយើងឲ្យគាត់ប្រវល់មកមុខវិញមកចាហើយយើងកាន់ឲ្យជាប់ចាយើងកាន់ឲ្យជាប់ហើយយើងផ្អឹបនឹងទ្រូងនេះតែម្ដងហ្នឹងហើយអញ្ចឹងយើងវាស់មកទំហំទ្រូងគឺ115ចា115កាន់ឲ្យអប់អញ្ចឹងមកអាវប៉ាក់គឺយើងត្រូវវាស់អប់អប់បានពាក់ទៅវាឃ្លុបស្អាតអញ្ចឹងណាចាហើយចំណុចនេះគឺយើងត្រូវវាស់ដែរនេះកន្លែងនេះគឺជាចាគេហៅថាខ្នាតនៃទំហំចាគេហៅកន្លែងហ្នឹងគេហៅថាសន្ទះសន្ទះទ្រូងខាងលើហ្នឹងបងប្អូនណាចាតែហ្នឹងគឺសំខាន់ត្រូវវាស់ដើម្បីឲ្យកអាវរបស់យើងអប់អញ្ចឹងណានេះ107អប់ក្លឹបស្អាតអញ្ចឹងពេលដែលយើងកាត់ហើយគឺយើងត្រូវវាស់បញ្ជាក់ម្ដងទៀតថាបានប្រព័ន្ធទំហំដែលយើងបានវាស់អត់ចាឲ្យក្លឹបអប់ស្អាតអញ្ចឹងមកកទៅអង្គុយទៅវាអត់ហើយក106កន្លែងលើនេះណាចាហើយកន្លែងហ្នឹងបើសិនជាយើងចង់ដឹងថាពេលដែលយើងចាប់ដើមកាត់ហើយយើងត្រូវវាស់បើបានខ្នាតទំហំអប់ប៉ុណ្ណឹង106ដូចយើងបានវាស់ហើយចាយើងចាប់ដើមចុចចំណុចហ្នឹងឲ្យជាប់ហើយកន្លែងហ្នឹងដែលយើងត្រូវវាស់ពីចុងទ្រូងគាត់ឡើងមកលើវិញខ្នាតទាំងអស់ហ្នឹងយើងត្រូវតែប្រសរសេរនៅក្នុងកតាជើងទាំងអស់ចានេះឡើងពីចុងទ្រូងយើងនេះមកគឺចំនួន10លេខពីចុងទ្រូងនេះឡើងមកចំនួន10លេខត្រូវវាស់រង្វង់ហ្នឹងជុំវិញនេះខ្នាតទៅតាមរៀងឯងបើសិនជាមានទូចហ្នឹងក៏អាចឲ្យនេះឡើងមកតែ6 7ដែរអញ្ចឹងណាចាអញ្ចឹងយើងវាស់ហ្នឹងឡើងចំណុចចុងទ្រូងនេះឡើងមកលើចំចំណុចដែលគេហៅថាខ្នាតនៃអប់ទ្រូងហ្នឹងយើងវាស់មកជុំវិញមកដល់ពេលយើងចាប់ផ្ដើមកាត់អាវក៏យើងត្រូវការបញ្ជាក់ម្ដងទៀតប៉ិនយើងវាស់អត់បើសិនជាប៉ិនយើងវាស់ហើយគឺអាវហ្នឹងវាក្លឹបកស្អាតហើយវាអត់ហើបកទេណាបងប្អូនណាចាឥឡូវយើងមកមើលពីវិធីចាវាស់ចង្កេះម្ដងចាវាស់ចង្កេះម្ដងអញ្ចឹងកន្លែងកន្លះចង្កេះយើងហ្នឹងក៏យើងត្រូវវាស់អប់ដែរចាអប់នេះគឺ103ចាអប់អប់មកអាវប៉ាណាចាប៉ុន្តែបើសិនយើងចង់បំបីទៅម៉ូតអីផ្សេងផ្សេងយើងអាចបលឹងលេខដូចតាមនឹងវិញតែនេះយើងយកមកខ្នាតមកត្រូវរបស់យើងចាអញ្ចឹងតិកៀ113តែយើងត្រូវមើលដែរណាយើងវាស់ហើយយើងបញ្ជាក់មើលដែរយើងនេះមើលកន្លែងនេះកុំឲ្យខ្សែម៉ែត្រហ្នឹងធ្លាក់មកក្រោមកុំឲ្យខ្សែម៉ែត្រឡើងមកលើគឺចំសាច់គូតដែលគាត់មានកន្លែងហ្នឹងតែម្ដងអញ្ចឹងយើងវាស់មកចាយើងកាន់សាច់ហ្នឹងឲ្យប៉ះតែម្ដងមកហើយយើងកាន់មកនេះចាបងម៉ែមុខហ្នឹងចាណែនេះហើយយើងកាន់ពេលខាងមុខយើងវាស់ចំក្បាលពោះរបស់គាត់ណាចាកុំឲ្យពាក់ទៅតង់នេះ113ចាត្រូវហើយចាឥឡូវយើងវាស់ខ្នាតទំហំអាវរួចហើយឥឡូវយើងមកមើលពីវិធីវាស់ដៃម្ដងចាវិធីវាស់ដៃកន្លែងថ្នេរស្មានេះបើសិនជាយើងចង់ដឹងថាអូយទីចាប់ថ្នេរស្មានឹងអត់ត្រូវទេយើងវាស់ម្ដងទៀតមកមិនថ្នេរស្មារបស់យើងមិន41ទេស្មាអាវប្រភេទអាវ
មានស្មាមានស្មាដៃវែងអញ្ចឹងយើងកាត់ឲ្យជាប់កន្លែង41ហ្នឹងកុំប្រឡែងអញ្ចឹងយើងមកវាស់សម្រងដៃរបស់យើងម្ដងសម្រងដៃប្រភេទដៃវែងយើងបើទើបខ្សែម៉ៃឡើងមកលើចំនួន2លេខចំចុងស្មារបស់យើងយើងអង្គរហូតមកដល់ចុងដៃរបស់គាត់យើងសួរភ្ញៀវយើងដែរបើសិនជាគាត់ស្លាញ់វែងថាស្ដៃហ្នឹងអាចរៀងសងផុតខ្មងដៃអញ្ចឹងយើងអាចវាស់តល់នឹងទៅនេះចេញពីខ្មងដៃណោចំនួន3លេខអញ្ចឹងមកនេះគាត់ស្លាញ់វែងណាប៉ុន្តែឥឡូវគេមិនទៅស្លាញ់អាវដៃវែងពេកទេបើសិនជាយើងពាក់ខ្សែដៃឬក៏យើងចង់ពាក់រៀងតលីធម្មតាណាពាក់វាស់ប្រថុំខ្មងខ្មងដៃហ្នឹងក៏ស្អាតដែរនេះប៉ុណ្ណឹងណាអានឹងប្រភេទដៃវែងនេះខ្មងខ្មងដៃហ្នឹងមកស្រួលពាក់បើតែក៏ពាក់ខ្សែដៃលំអុយទៀកអីទៅលហៃបាក់ហៃអីយើងលើកខ្នាតវិញមកនេះយើងដោះព្រមនេះមកបានហើយណាលើកមកមកខ្សែដៃគាត់មក54ហ្នឹងហើយគាត់ថាខ្ញុំស្លាញ់ដៃអាយត្រកាអញ្ចឹងយើងធ្វើស៊ូគាត់ដែរត្រកាប៉ុណ្ណាស្លាញ់ប៉ុណ្នេះឬប៉ុណ្នេះអញ្ចឹងខ្នាតក៏មានច្រើនតាមនឹងដែរនេះបង50ឬ46អញ្ចឹងមកហើយអាហ្នឹងប្រភេទយើងវាស់សម្រងដៃបើសិនយើងស្លាញ់ធំកលាក់ដៃដាក់ធំកលាក់ដៃធំកពូនដៃធំកពូនដៃមកចំពោះសម្រងដៃទៅតាមម៉ូដដែលយើងស្លាញ់នេះឬក៏យើងស៊ូភ្ញៀវទៅហើយដៃខ្លីដៃខ្លីយើងមើលដែរនេះយើងបើទៅអញ្ចឹងមកយើងមើលសម្រងដៃ26ចា18ដៃប៉ាត់ចា14អីចឹងទៅអានេះវាតាមម៉ូដទៅតាមម៉ូដជាក់ស្ដែងដែលយើងមានម៉ូដអីទេអានេះយើងវាស់ទៅតាមម៉ូដយើងទៅហើយចំពោះទំហំគឺយើងវាស់បែបនេះណាទំហំបើសិនជាដៃអាយដែលយើងមានរូបចំហៀងនេះយើងដាក់មកអប់ទៅយើងរូបឆ្វោកមកវាចូលហើយប៉ុន្តែបើសិនជាយើងអត់ដាក់រូបទេយើងត្រូវការសើកចូលខ្មងនេះវាទើសកន្លែងខ្មងនេះអញ្ចឹងយើងត្រូវការបន្លឺរៀងធូនតិចទៅដើម្បីគាត់ពាក់ទៅកុំឲ្យទើសចង់ដៃអញ្ចឹងណាចាដាក់20គាត់21 22អញ្ចឹងមកតាមទំហំដៃភ្ញៀវណាហើយនេះកំពូនដៃកន្លែងចង់ដៃដែលយើងត្រូវវាស់ដៃស្ទើរដៃអីនោះក៏យើងត្រូវវាស់ដែរសម្រងដៃចំណុចណាយើងត្រូវវាស់ឧទាហរណ៍ថាឡើយសម្រងដៃតាមនេះអញ្ចឹងយើងត្រូវវាស់ទំហំចង់ដៃនៅចំណុចហ្នឹងឯងបើសម្រងដៃនៅកន្លែងនេះក៏យើងត្រូវវាស់កន្លែងហ្នឹងដែរហើយបើសិនជាម៉ូតយើងមើលដែរប៉ាក់យឺតប៉ាក់យើងយឺតអីអញ្ចឹងយើងអាចវាស់មកប៉ុនហើយយើងបើលើតាទីទៅបានហើយមកប៉ុនឧទាហរណ៍ថាមកប៉ុនមកប៉ុនអញ្ចឹងហើយយើងអាចបើលើតាមលេខអីកន្លែងបានហើយតែបើសិនជាប្រភេទដៃហូលអីចឹងយើងវាស់មកប៉ុនហើយយើងបើលើ2លេខកន្លែងមកទៅតាមសាច់ព្រឹងសាច់ខ្រះដែរសាច់ខ្លះវាយឺតទឺតអីចឹងទៅយើងវាស់មកប៉ុនហើយបើលើតែតិចទៅសាច់រឹងយើងបើលើ2លេខចឹងមកនេះទំហំចុងដៃនេះយើងវាស់តាមភ្ញៀវចឹងណាដៃវែងដៃខ្លីហើយបើសិនជាទំហំចុងដៃនេះដៃប៉ាក់ដៃយឺតដៃក្រាស់អីចឹងទៅយើងវាស់តាមទំហំឧទាហរណ៍ដៃប៉ាក់ដៃប៉ាក់ស្លាញ់ដៃប្រភេទម៉ូតអាប់ហើយសាច់ប៉ាក់នឹងវានឹងយឺតចឹងយើងវាស់មកប៉ុនហើយបើលើលេខកន្លះតែបើសិនជាដៃហ្នឹងសាច់ហូលតែវាមិនសូវយូរចឹងណាហូលរៀងខ្រះអញ្ចឹងយើងព្រលឹងមកប៉ុនហើយយើងព្រលឹងវាស់មកប៉ុនហើយព្រលឹង2លេខកន្លះចឹងមកហើយប្រវត្តិខ្សែម៉ាត់មកធូរចឹងទៅចាហើយទៅពេលដែលយើងអាហ្នឹងគេហៅវាស់ទំហំណាឥឡូវយើងចាប់ផ្ដើមຂ្នាតកន្លែងនេះគឺយើងមិនអាចចោលបានតែម្ដងគឺគេហៅថាទំហំក្បាលដៃចាទំហំក្បាលដៃគឺយើងមើលញក់ខ្លែងឃ្លៀកគាត់នេះញក់កន្លែងក្រុមឃ្លៀកគាត់ហ្នឹងហើយយើងកាន់កន្លែងអាចចុចក្រុមឃ្លៀកគាត់ហ្នឹងកាន់ឲ្យជាប់ចាហើយយើងវាស់មកកន្លែងកពុះក្បាលដៃរបស់យើងយើងកាន់មកវាស់មកប៉ុនអញ្ចឹងហើយយើងបើលើ2លេខកន្លះអញ្ចឹងមកចា2លេខកន្លះហ្នឹងអាហ្នឹងសម្រាប់អ្នកស្លាញ់មកគេហៅថារៀងធូរបន្តិចណាតែបើយើងស្លាញ់មកអប់ល្មមយើងបើលើតាមលេខកន្លះបានហើយហើយទំហំឃ្លៀកចំណុចពិសេសទំហំឃ្លៀកត្រូវវាយត្រូវបើសិនជាយើងវាស់ទំហំឃ្លៀកខុសយើងអាចកាត់អាវលុងគេហៅថាអាលុងទ្រូងលុងអីអញ្ចឹងទៅអញ្ចឹងយើងវាស់មកអប់សិនណាធ្វើម៉េចបានអប់សិនយើងលើកឃ្លៀកគាត់ឡើងមកចាអញ្ចឹងយើងកាន់មកអប់ចេះសិនមកចាមកអប់អញ្ចឹងមកហើយមកអប់អញ្ចឹងយើងបោះមកនេះចាមកអប់អញ្ចឹងមកចាកាន់មកអប់កន្លែងឃ្លៀកគាត់មកយើងកាត់ឃ្លៀកមូលទៅវាមិននេះទេវាមិនតឹងទេចាដាក់មកអប់អញ្ចឹងមកចាហើយយើងបើលើចានេះដាក់មកអប់ចេះសិនណាឃ្លៀកយើងមកអប់អញ្ចឹងសិនមកចាដាក់ឲ្យទៅចូលក្នុងឃ្លៀកទៅលែងតឹងហើយចាវងអប់អញ្ចឹងហើយយើងចាប់ដើមបើលើណា2លេខកន្លះចានេះប៉ុណ្ណេះ
ចឹងឲ្យស្រួលរៀងតលៀកប៉ុណ្ណេះមកចាលើកទៅគឺឲ្យរៀងស្រួលនេះកន្លែងនេះកន្លែងយើងដាក់ដៃនេះកន្លែងនេះយើងដាក់ដៃឲ្យស្រួលទសៀតិចតិចធូតិចតិចតិចដើម្បីលើកទៅកុំឲ្យតឹងដៃចាកន្លែងហ្នឹងគឺយើងវាស់ទំហំក្បាលដៃទំហំឃ្លៀកហើយហើយឥឡូវខ្ញុំប្រាប់កន្លែងមួយទៀតចំណុចពិសេសមួយទៀតណាហ្នឹងហើយចំណុចពិសេសរបស់យើងមួយទៀតគឺយើងត្រូវវាស់អញ្ចឹងកន្លែងនេះគឺជាក្នុងឃ្លៀករបស់គាត់អញ្ចឹងយើងមើលកណ្ដាលក្នុងឃ្លៀករបស់គាត់យើងមើលធម្មតាអាយយើងមិនមានថ្នេកខ្លួនថ្នេកខ្លួនចំចំណុចហ្នឹងចាអញ្ចឹងយើងត្រូវចុចឲ្យជាប់ចាចុចឲ្យជាប់កន្លែងចំណុចនេះក្នុងឃ្លៀករបស់គាត់ហ្នឹងយើងចុចឲ្យជាប់ចាហើយយើងចុចពីឃ្លៀកហ្នឹងមកម្លេះកន្លះយើងវាស់មកចាកន្លែងដែលយើងត្រូវដាក់ដៃចាដាក់ដៃនេះយើងចុចមកកន្លែងនេះវាថោះឲ្យក្នុងឃ្លៀកអញ្ចឹងហើយយើងចុចមកប្រហែលជាចំនួន2លេខកន្លះចាដើម្បីរកកន្លែងដាក់ដៃរបស់គាត់ហើយយើងវាស់ចុចមកក្រោមចានេះយើងវាស់ចុចមកក្រោមអញ្ចឹងមកវារលឡើងមកលើចាយើងវាស់ចុចមកក្រោមមកយើងឃើញនេះយើងឃើញពីកន្លែងចង្កេះឡើងមកដល់កន្លែងឃ្លៀកគាត់ហ្នឹងប្រហែលអានេះ23ចាអញ្ចឹង23ហ្នឹងពេលដែលយើងចាប់ផ្ដើមកាត់អានេះការវាស់នេះជាក់ស្ដែងពេលយើងកាត់គឺវាចេញមកបែបហ្នឹងមែនប៉ុន្តែយើងក៏ត្រូវវាស់ជាក់ស្ដែងណាស់ថាឃើញប៉ុន្មានអញ្ចឹងពេលដែលយើងកាត់ហើយយើងមកបញ្ជាក់លេខដែលយើងបានវាស់នេះឃើញដូចគ្នាអត់វាពីកន្លែងចង្កេះហ្នឹងឡើងមកដល់កន្លែងគល់ឃ្លៀកហ្នឹងនេះឃើញ23អញ្ចឹងពេលតែកាត់ហើយឃើញ23ដូចយើងបានវាស់អត់បើសិនជាយើងចំណុចវាថាយើងខុសកន្លែងណាយើងកាត់ខុសកន្លែងណាយើងដឹងហើយព្រោះយើងបានវាស់ជាក់ស្ដែងដែរណាហើយកន្លែងហ្នឹងក៏យើងអត់ប្រឡែងដែរយើងកាត់ឲ្យហ្នឹងឲ្យជាប់យើងវត់មកខាងមុខអញ្ចឹងចាវត់មកខាងមុខអញ្ចឹងមកហើយយើងមើលកន្លែងរង្វង់ឃ្លៀករបស់គាត់អញ្ចឹងមករកមកចំកន្លែងចំណុចដែរចានេះយើងចែកអញ្ចឹងណាកន្លែងថ្នេរនេះថ្នេរស្មារបស់គាត់ថ្នេរស្មារបស់គាត់ចំចំណុចនេះនេះគល់ឃ្លៀកអញ្ចឹងយើងកាន់តែជាប់យើងកាន់តែជាប់ហើយយើងចាប់ដើមវាស់គាត់ចាវាស់គាត់ហើយយើងចាប់ដើមទាញមកអញ្ចឹងចាទាញមកអញ្ចឹងមកចាទាញមកអញ្ចឹងមកយើងដឹងហើយថាប្រវែងឃ្លៀកមុខមកអញ្ចឹងណាប្រវែងឃ្លៀកមុខនេះ21ចាដល់ពេលហើយយើងចាប់ដើមចា21ចំចំណុចហ្នឹងចាតទៅមកទៀតយើងចាប់ដើមវាស់ប្រវល់រហូតមកចាមកខាងក្រោយម្ដងនេះខាងក្រោយម្ដងចាជាងឃើញប៉ុន្មានឥឡូវចាឃើញ52អញ្ចឹងខាងមុខមិញ21ចា21សម័យណាសម័យក្នុងឃ្លៀករបស់យើងនេះយើងត្រូវវាស់ក្នុងឃ្លៀកកន្លែងនេះចុចឃ្លៀកក្នុងនេះក្នុងឃ្លៀករបស់គាត់អញ្ចឹងត្រូវចុចក្នុងឃ្លៀកនឹងមកចាអស់ឲ្យស្មើបន្តិចរហូតមកចាបាន21ចាអញ្ចឹង21ដល់ពេលខាងក្រោយម្ដងចាខាងក្រោយម្ដងអញ្ចឹងយើងកាន់នៅខាងក្រោយហ្នឹងកាន់ក្នុងកឡុកហ្នឹងឲ្យជាប់ហើយយើងចាប់ដើមកន្លែងហ្នឹងសិតតែការវាស់បច្ចៈនេះពេលដែលយើងវាស់ឃ្លៀកហើយចាយើងវាស់អាហ្នឹងទៀតដើម្បីពេលដែលយើងកាត់ហើយយើងចង់ដឹងថាបាទដូចយើងវាស់អត់ចាអានេះមិញខាងមុខ21ណាចាមុខ21នេះខាងក្រោយចាខាងក្រោយ26ចាអញ្ចឹងខាងមុខ21ខាងក្រោយ26នេះយើងត្រូវទៅសេថាប្រវែងខាងមុខ21ប្រវែងខាងក្រោយ26ជាប្រវែងឃ្លៀកមុខនិងឃ្លៀកក្រោយពេលដែលយើងកាត់ហើយយើងត្រូវយកឃ្លៀករបស់យើងហ្នឹងពេលដែលយើងកាត់ហើយអស់យើងត្រូវយកខ្សែម៉ែត្រមកវាស់ឃ្លៀកមុខឃ្លៀកក្រោយហ្នឹងដូចដែលយើងបានវាស់អត់ពេលដែលយើងវាស់ឃើញប៉ុណ្ណឹងពេលដែលយើងកាត់ឃើញប៉ុណ្ណឹងគឺត្រូវហើយអាការវាស់តិចតិចហ្នឹងអាហ្នឹងគឺជាការបញ្ជាក់ឯប៉ុន្តែក្បួនខ្នាតរបស់យើងក្នុងសភៅពេលដែលយើងកាត់មកវាចាញ់ហើយប៉ុន្តែពេលដែលចាញ់ហើយគឺយើងត្រូវបញ្ជាក់ម្ដងទៀតថាដូចដែលយើងបានវាស់អត់អញ្ចឹងណាហើយបញ្ជាក់មួយទៀតប្រភេទអាវម៉ូតអាវស្ប៉ាដែលវាអត់ជុំវិញមកជុំវិញស្ប៉ារបស់យើងកន្លែងនេះវាមានម៉ូតខ្លះវាមានម៉ូតអត់ស្មារជុំវិញអញ្ចឹងណាឬក៏ប្រភេទដៃអាវដែលគេហៅថាដៃអាវជាប់មកជុំវិញដៃអាវស្នាញ់អញ្ចឹងយើងត្រូវវាស់ត្រូវវាស់អញ្ចឹងគេត្រូវវាស់អញ្ចឹងអញ្ចឹងយើងចង់ដឹងហើយពេលដែលយើងកាត់ហើយយើងត្រូវវាស់ថាដូចដែលយើងបានវាស់អត់នេះ
ម៉ូខ្លះម៉ូសំចេះមកជុំវិញតួទាំងអស់អញ្ចឹងក៏ត្រូវតែវាស់ភ្ញៀវដែរកុំភ្លេចអីសោះតាត់ភ្លេចហ្នឹងយើងអត់ដឹងត្រូវដាក់ម៉ាណីអញ្ចឹងពេលដែលយើងកាត់ដៃអាវឬថោះតើមានម៉ូដៃខ្លះម៉ូដៃអាវសណាញ់ជាប់មកក្រោមម៉ូខ្លះទៀតអឺអាវផ្ទាំងមុខផ្ទាំងក្រោយហើយនឹងដៃហ្នឹងវាជាប់គ្នាចាប៉ុន្តែយើងចង់ដឹងថាប្រមាណប៉ុណ្ណាដើម្បីអប់អញ្ចឹងយើងត្រូវវាស់យើងត្រូវវាស់មកអប់អញ្ចឹងចាំអត់ហើយយើងសួរម្ចាស់គេថាប៉ុណ្ណឹងស្រួលខ្លួនអត់បើគាត់ថាតឹងឬធូរអីយើងអាចបន្ថយតាមគាត់ចង់បានប៉ុន្តែអាប្រភេទហ្នឹងបើធូរវាលំកអីចឹងយើងមកអឹមអឹមល្មមឲ្យគាត់ទៅចឹងណាចឹងពេលដែលយើងវាស់ហើយពេលយើងកាត់ហើយយើងត្រូវបញ្ជាក់លេខជុំវិញហ្នឹងពេលពាក់ទៅគឺត្រូវម៉ាច់អត់បាក់សេរីទេហើយប្រភេទមួយទៀតក៏តាំងក៏តាំងគឺយើងត្រូវទៅវាស់ដែរណាថ្ងៃហ្នឹងគឺប្រាប់ពីទីវាស់ទាំងអស់អានេះក៏តាំងក៏តាំងយើងត្រូវយកសាយម៉ាច់របស់យើងកាន់ចឹងមកនេះចានេះយើងវាស់មកមកអឹបកមនុស្សស្រីភាគច្រើន38 39 40អីហ្នឹងតែបើមានធំអី42អីចឹងណាយើងមើលតាមកោដែរបងស្រីគាត់42អញ្ចឹងណាចាព្រោះឲ្យយើងមើលតាមមានដែរមានខ្លះតែ40 38អីទេតែបើមានធំមានដល់42អីចឹងទៅតាមកោយើងឥឡូវយើងវាស់ហើយអស់ហើយយើងមកមើលពីវិធីវាស់សម្ពុតម្ដងមើលពីវិធីវាស់ម្ដងចំពោះការវាស់គឺយើងវាស់វាស់សម្ពុតមកណាចាវាស់សម្ពុតមកយើងយកខ្សែម៉ែត្រចងចំកលក្ខចកេះហើយយើងយកខ្សែម៉ែត្ររបស់យើងនឹងចងចំកលក្ខរបស់យើងនឹងឲ្យនឹងកន្លែងដែលយើងត្រូវស្លៀកសម្ពុតណាចាហើយបន្តមកទៀតបងប្អូនទាំងអស់គ្នាត្រូវយកខ្សែម៉ែត្រចុចចំចាចុចវាស់ចាយើងវាស់អាប់បែបនេះមកចាសម្ពុតបត់គឺយើងត្រូវវាស់អាប់អាប់បានស្លៀកទៅវាអាប់ចកេះអាប់តាគៀស្អាត102ចាបន្តមកយើងចាប់ដើមវាស់ចាតាគៀម្ដងចាចំពោះតាគៀដូចគ្នាដែរគឺយើងត្រូវវាស់ចំកន្លែងចាដែលមានក្បាលពោះចាកន្លែងណាមានក្បាលពោះយើងវាស់ទៅនឹងតែម្ដងមិនវាស់ខាងទួយទៅវាស់ខាងធំចាវាស់កន្លែងមានសាច់ធំណាចាហើយតាគៀគឺយើងត្រូវវាស់កន្លែងសាច់ណាដែលដុះហើយច្រើនអញ្ចឹងណានេះកន្លែងនេះចាអញ្ចឹងយើងកាន់ឲ្យអាប់បែបហ្នឹងមកចាបន្តមកទៀតយើងចាប់ដើមចុចចំកន្លែងហ្នឹងហើយយើងទាញអាប់មកវាស់បែបនេះចាតាគៀ111ចាដាក់មកអាប់អាប់បានស្លៀកទៅវាចេញរាងស្អាតបន្តមកយើងវាស់ចកតាគៀហើយយើងត្រូវមកមើលពីវិធីវាស់សម្រងសពុតម្ដងចាហើយសម្រងសពុតគឺសំខាន់មែនទែនយើងត្រូវចុចចំកលក្ខចកេះរបស់គាត់ដែលស្លៀកទៅទៅអត់ធ្លាក់មកក្រោមចាហើយយើងមកមើលកន្លែងកន្លែងសម្រងសពុតចាចំពោះសម្រងសពុតវិញគឺយើងសពុតបាត់ខ្មៅយើងគឺយើងត្រូវវាស់ពាក់កណ្ដាលខ្មងជើងនេះបងបានបាទខ្មងជើងនេះខ្មងជើងណាចាអញ្ចឹងកន្លែងនេះខ្មងជើងអញ្ចឹងអានេះក្រោមខ្មងជើងអានេះលើខ្មងជើងបើភ្ញៀវគេថាខ្ញុំចង់បានលើខ្មងជើងដាក់លើខ្មងជើងគេទៅបើសិនជាភ្ញៀវចង់បានក្រោមខ្មងជើងដាក់ក្រោមខ្មងជើងប៉ុន្តែទូទៅស្អាតគឺពាក់កណ្ដាលខ្មងជើងចាសពុតបាត់ពាក់កណ្ដាលខ្មងជើងស្លៀកទៅគឺអត់ទៅទេដើរទៅស្រួលដើរចាអញ្ចឹងយើងឲ្យភ្ញៀវយើងជួយត្រង់កុំឲ្យគាត់អោនតែអោនទៅផុតសម្រងផ្លីឯងចាអញ្ចឹងយើងវាស់មកនេះពាក់កណ្ដាលខ្មងជើងចា89ចា89ណាពាក់កណ្ដាលខ្មងជើងអញ្ចឹងសម្រងចកេះតាគៀចំពោះសពុតបាត់គឺយើងវាស់ប៉ុណ្ណឹងហើយហើយសួរគាត់ឆ្វេងស្ដាំបើគាត់ថាឆ្វេងបើសិនគាត់ថាបត់នៅខាងនេះអញ្ចឹងយើងចំណាំបើសិនគាត់ថាបត់នៅខាងនេះបត់មកខាងនេះបត់មកខាងនេះយើងក៏ដឹងថាបត់ខាងណាអញ្ចឹងយើងមើលដៃគាត់គាត់ឈរដៃខាងណាដៃគាត់ខាងឆ្វេងអញ្ចឹងបើគាត់ថាបត់មកខាងនេះគឺបត់ឆ្វេងទេតែបើគាត់ថាខ្ញុំបត់ពីនេះមកនេះអញ្ចឹងបើន័យថាដៃខាងនេះគឺខាងស្ដាំអញ្ចឹងខាងនេះគឺបត់ស្ដាំហើយអញ្ចឹងយើងមើលដៃគាត់បើគាត់ថាបត់មកខាងនេះអញ្ចឹងយើងមើលទៅខាងស្ដាំបើគាត់ថាបត់មកខាងនេះយើងមើលដៃគាត់ខាងឆ្វេងយើងមើលដៃគាត់ទៅនៅណាចាឥឡូវយើងមកមើលពីវិធីចាវាស់សម្រងរោមដងចំពោះសម្រងរោមក៏បញ្ហាដែរបើសិនជាយើងស្រឡាញ់វែងស្រឡាញ់ផ្លៃអីទៅតាមភ្ញៀវរបស់យើងស្រឡាញ់ទៅឥឡូវឧទាហរណ៍ថាវាស់សម្ពុតអឺវាស់រោមបន្ទុយត្រីមួយបងចាំទៅទីបងយើងឲ្យគាត់ពាក់ជើងកាយកាយប៉ុណ្ណាអញ្ចឹងយើងវាស់មកនេះមកប៉ាត់មកចេញបើជើងកាយតិចតិចអញ្ចឹងទៅស្រួលដើរអញ្ចឹងណាកុំឲ្យពាក់ទៅដើរទៅជន់បែកជើងអញ្ចឹងមកចេញស្បែកជើងតិចតិចពេលដើរទៅតើតាក់ស្បែកជើងដើររួចទេអញ្ចឹងមកចេញបើជើងតិចតិចទៅដើរទៅបោះជើងស្អាតអញ្ចឹងណាច
ចាប៉ុន្តែក៏តាមភីវដែរអ្នកខ្លះក៏ស្រឡាញ់កបិជើងនឹងស្រងវែងចឹងដែរទៅណាអញ្ចឹងការវាស់យើងសួរគាត់ដែរគាត់ស្រឡាញ់បែបវែងខ្លាំងឬក៏ល្មមអីចឹងទៅចាហើយបើសិនជាគាត់ស្រឡាញ់មិនល្មមផាត់ផាត់អីយើងឲ្យគាត់ទៅជើងហើយយើងអុកខ្សែម៉ែចេះទីបោះបើឆាត់មកកុំឲ្យខោក្រោយចឹងមកចា106ចឹងទៅបើសិនស្រឡាញ់អស់រៀងវែងយើងដាក់ខ្សែម៉ែយើងរៀងទៅឆាត់ចេះមកដាក់អុកផាយចឹងទៅ115 120ទៅតាមភីវស្រឡាញ់ម៉ូទេអាហ្នឹងណាអាហ្នឹងសម្រងអកញ្ញាទេឥឡូវយើងចប់ពិធីវាស់ហើយចាអរគុណ